ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំមករំប្រិយមិត្តមកជួបនៅតបព័ត៌មានថ្មីមួយមានចំណងជើងថាបងប្រុសច័ន្ទសុបញ្ញានេះជាលើកទី1ក្នុងឆាកជីវិតស្គាល់ពាក្យថាពិធីខួបកំណើតនឹងបាននិយាយទៅកាន់អ្នកមានគុណថាតែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតដោយដែលប្រិយមិត្តនិងមហាជនជាច្រើនបានស្គាល់ច្បាស់រួចមកហើយកុមារាច័ន្ទសុបញ្ញាគឺជាអតីតបេក្ខជនដ៏ឆ្នើមមួយរូបក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់កំពូលល្បីទូទាំងពិភពលោក Xvictor Cambodia រដូវកាលទី1ដែលទទួលបាននូវការចាប់អារម្មណ៍ក៏ដូចជាមានភាពលេចធ្លោជាខ្លាំងជាមួយនឹងទឹកដមសម្លេងដ៏ពិរោះរណ្ដំបែបមនុស្សធំចាទន្ទឹមនឹងការចាប់ផ្ដើមខិតខំប្រឹងប្រែងពីវគ្គដំបូងរហូតមកដល់វគ្គផ្ដាច់ព្រាត់នេះកុមារាច័ន្ទសុបញ្ញាដែលមកពីខេត្តកំពង់ចាមនិងជាបេក្ខជនដែលក្មេងជាងគេនៅក្នុងកម្មវិធីទាំងមូលបានក្លាយជាម្ចាស់ពានរង្វាន់កម្មវិធីដែលល្បីក៏ក្រើកទូទាំងពិភពលោកគឺ Xvictor Cambodia រដូវកាលទី1ដែលទទួលបានប្រាក់រង្វាន់100លានរៀលនិងក្លាយជាអ្នកចម្រៀងកុងត្រាក្នុងផលិតកម្មរស្មីហងមាសទៀតផងចាទន្ទឹមនឹងការទទួលបាននូវភាពជោគជ័យក្នុងវិស័យសិល្បៈនិងមានជីវិតផ្លាស់ប្ដូរហើយនោះអូនប្រុសច័ន្ទសុបញ្ញាបានរៀបចំពិធីខួបកំណើតរបស់ខ្លួនជាលើកដំបូងដោយមានការជួបជុំជាមួយក្រុមគ្រួសារនិងមានការចូលរួមយ៉ាងច្រើនពីភ្ញៀវកិត្តិយសដែលជាមិត្តភ័ក្តិបងប្អូនសាច់ញាតិយ៉ាងច្រើនកុះកតតែម្ដងជាមួយស្នាមញញឹមគ្រប់គ្រប់គ្នាចាជាមួយគ្នានេះដែរបងប្រុសច័ន្ទសុបញ្ញាក៏មានជាពាក្យពេចន៍លើកឡើងដែរថាថ្ងៃទី12ខែ12ឆ្នាំ2019នេះខ្ញុំបាទអាយុ15ឆ្នាំហើយខ្ញុំបាទសូមអរគុណដល់លោកពុកអ្នកម្ដាយដែលបានផ្ដល់កំណើតឲ្យកូនលោកទាំងពីរជាបេះដូងកូនជាកែវភ្នែកកូនកូនមានថ្ងៃនេះក៏ដោយសារមានលោកទាំងពីរចាសសូមទោសដោយសារមានលោកអ្នកមានគុណទាំងពីរចានេះក៏ជាលើកទី1ដែលក្នុងឆាកជីវិតនេះស្គាល់ពាក្យថាពិធីខួបកំណើតគឺក្រើនរំលឹកនៅថ្ងៃដែលម្ដាយឪពុកលំបាកពិសេសម្ដាយពពោះកូន9ខែ10ថ្ងៃដោយពុំមានពាក្យថាធ្ងន់សូមជូនពរពុកម៉ែមានសេចក្តីសុខសុខភាពល្អអរគុណម៉ាក់វិទ្យាសុផលនិងអរគុណដល់ភ្ញៀវកិត្តិយសទាំងអស់ដែលផ្ដល់កិត្តិយសដល់ធំធេងដល់រូបខ្ញុំបាទច័ន្ទសុបញ្ញាចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា